ពេលហូបអីណា អា ចិនហូបអីបាន អា ផឹកអីបាន អីបាន ស៊ុបហូបអីបាន អា ផឹកអីបានប្រធានហូបអីបានផឹកអីបានចុះមិនកម្មករហូបអីអត់បានផឹកអីអត់បានដាក់សម្ពាធឲ្យម៉េះខ្ញុំឆ្ងល់ណា អញមិនដឹងហ៎ អឺមេឯងមេដែរអត់ដឹងដែរមេឯងហូបបានស៊ុបហូបបានចិនហូបបានមេហូបបានក្នុង office អីវ៉ាន់ហើយចិនទៅហូបក្នុង office អីវ៉ាន់បង្កក់ក្ដៅ ណាចុះឯងកុំទិញទៅស៊ី office ទៅចុះឯងកុំទិញទៅស៊ី office ទៅ បងបងស្ទៀវហូបកាហ្វេ ហ្វេមែនឲ្យបងមែន ពីកញ្ចប់បើបងឯងចង់ហូបអីបងឯងយកទៅឆុងហូបពីកញ្ចប់ហ្នឹងដាក់150 ml អីបានហើយកាហ្វេហ្នឹងអានេះអត់ជាតិស្ករអីល្មួតឆ្ងាញ់ណាបើមកកញ្ចប់ដាក់70 80 ml អីទៅបានល្មួតឆ្ងាញ់កុំឲ្យខុសស្តង់ដាកាហ្វេហ្នឹងល្អកាហ្វេហ្គោលិចណាបងស្ទៀវ ហេអាតាណាបីធ្វើអី ណា អីធ្វើអី ខ្ញុំមានបានតំណើបណា អាបើឯងអាតាណាមានតែអញតាណា ខ្ញុំមិនដឹងបងឯងតំណើបមែនក៏ ចុះឯងធ្វើអីនេះផឹកកាហ្វេផឹកអីម៉ោងការងារដឹងប្រឡាក់អាវប្រឡាក់អីគេទេ អើយបងអើយខាងអារម្មណ៍អត់ល្អខ្ញុំចង់ហូបកាហ្វេឲ្យអារម្មណ៍ស្រស់ស្រាយបន្តិចអត់បានដែរមែនខ្ញុំមានសម្ពាធគ្រាន់ផឹកកាហ្វេក៏មានសម្ពាធដែរខ្ញុំឆ្ងល់ហើយ តែឃើញគេប្រជុំប្រាប់រហូតដល់រឿងផឹកកាហ្វេផឹកអីហ្នឹងនេះប្រឡាក់អាវប្រឡាក់អីគេនេះ ចុះគ្រាន់ប្អូនផឹកលួចលាក់ចិនបានដែរខ្ញុំដាក់សម្ពាធឲ្យខ្ញុំទៅអី ដាក់សម្ពាធមួយម៉ាត់ណាសម្ពាធពីរម៉ាត់ណាសម្ពាធឆ្ងល់ឆ្ងល់សម្ពាធសម្ពាធនៅហ្នឹងឯង អូយខ្ញុំឆ្ងល់ណាខ្ញុំឆ្ងល់មែន ហើយក៏ឆ្ងល់មែនអាឆ្ងល់មកដៃបែកកញ្ចប់មាត់ទៅហ្នឹងឡូវឯងឆ្ងល់ឯងទៅឆ្ងល់ជាមួយមេទៅកុំមកឆ្ងល់ជាមួយអញឲ្យទុកកាហ្វេទុកអីប្រឡាក់អាវប្រឡាក់អីគេ ខ្ញុំឆ្ងល់ណាគេនោះអីណាផឹកបានចិន គេណាណាពីណាអ្នកផឹក ចិន ហេហើយទៅប្រៀបធៀបអីចិនជាមួយយើងហ្នឹង ហើយសុពធានអីផឹកបានខ្ញុំឆ្ងល់ណា គេមេ បើបងប្រធានឯងនិយាយ ហើយកុំឆ្ងល់ទៅទៅឆ្ងល់ជាមួយមេមកដៃបែកកញ្ចប់មាត់ហ្នឹងយកមកឲ្យកាហ្វេហ្នឹងប្រឡាក់អាវគេប្រឡាក់អីហើយ អូខ្ញុំឆ្ងល់ម៉េះយកផឹកខ្លួនឯងបានគេផឹកអត់បាន ទៅឆ្ងល់ជាមួយមេទៅនៅនឹងមកដៃបែកកញ្ចប់មាត់តិចឡូវឯង បាយកាត់ចានយកម៉ាស៊ីនវិញឡើយ កាហ្វេគោលេងឈ្ងុយមែន អីសូបអើយខ្ញុំឆ្ងល់ទៀតហើយមិនចាកូនចៅដាក់ជាពៀតជាជ្រះច្រំអីហូបអីផឹកកាហ្វេក៏មិនបានផឹកអីក៏មិនបាន ផឹកអត់បាន មិនក៏ដាក់សម្ពាធឲ្យកូនចៅម៉េះខ្ញុំហត់ម៉េះខ្ញុំឆ្ងល់ ហាហាហាឯងក៏ទៅពីឆ្ងល់ហ្នឹងទៅអញមិនបានធ្វើអីទេហាហាហា ហាហាហាអីគេមេមេឯងមិនបានចេញទៅលេងហាហាហាអញ្ចឹង អូអាមេច្រឡំមេមើលរឿងអីអាយហ៎ពេលហ្នឹងជាប់មាត់ហាហាហាទៅវិញទៅឯងទៅវិញទៅ អឺអីអាយចូលខ្លួនទៀតខ្ញុំឆ្ងល់ណា ឆ្ងល់អី អឺមិនពេលហូបអីណា អា ចិនហូបអីបាន អា ផឹកអីបាន អីបាន ស៊ុបហូបអីបាន អា ផឹកអីបានប្រធានហូបអីបានផឹកអីបានចុះមិនកម្មករហូបអីអត់បានផឹកអីអត់បានដាក់សម្ពាធឲ្យម៉េះខ្ញុំឆ្ងល់ណា អញមិនដឹងហ៎ អឺមេឯងមេដែរអត់ដឹងដែរមេឯងហូបបានស៊ុបហូបបានចិនហូបបានមេហូបបានក្នុង office អីវ៉ាន់ហើយចិនទៅហូបក្នុង office អីវ៉ាន់បង្កក់ក្ដៅ ណាចុះឯងកុំទិញទៅស៊ី office ទៅ អឺបើមិញហូបនៅកន្លែងការងារមិនខ្ញុំឆ្ងល់ដែរគាត់លាក់ហូបបើឃ្លានដូចតែគ្នាកាពះមានដូចតែគ្នាចាំបាច់ប្រកាន់បាក់ពួរគ្រាន់ហូបសោះមេហូបបានចិនណាចិនអីវ៉ាន់ហ្នឹងអង្គុយហូបក្នុង office លង្កក់ក្ដៅគ្មានទៅក្បាលអាណាឯងហើយមកកម្មករវិញប្រៀបធៀបមួយកម្មករពេលផឹកអីផឹកកាហ្វេអីម្ដងម្ដងណា អាផឹកលាក់ ដំលាក់ដំទីងក្បាលចុះទៅក្រោមពេលខ្លះផឹកភ្នែកកញ្ចឹងកមុនហូបអីចេះភ្នែកកញ្ចឹងកភ្នែកសព្រាតមើលខ្លាចចិនមកទៅហ្នឹងហើយដល់ពេលចិនមេសុបប្រធានផឹកលង្កក់ក្ដៅ អញមិនដឹង អង្គុយក្រេបកាហ្វេយើងផឹកលង្កក់ក្ដៅក្នុង office ហ៎ ហើយចាំទៅសួរវាមក ខ្ញុំឆ្ងល់ណា អញក៏ឆ្ងល់ដែរ មេឯងឆ្ងល់ដែរណា ឆ្ងល់ដែរណា អឺគ្រាន់មនុស្សដូចគ្នាឃ្លានដូចគ្នាកាពះមានដូចគ្នាទៅផឹកអត់បាន ឥឡូវណាមិនឲ្យមិនចាំឆ្ងល់ទេផឹកកាហ្វេគោលេចនេះមួយកែវហ៎ពេលឆុងហើយ ពេលហូប ឆ្ងាញ់ណាស់ ពេលខ្លះយើងលួចហូប អ่า អូនដំទីងក្បាលចូលម៉ាស៊ីនហើយ ទិញ ប៉ុន្តែ មកតែ ប៉ុន្តែប៉ុន្តែស៊ូមស៊ូមតាំងពីឡាញ20មកស៊ូមកាមេរ៉ាមកបានទៀត អូចិនណាស់ បាញ់ចូលការ៉ូព្រាតអូខ្ញុំមានសម្ពាធ ខ្លាំងជាងអញអ្នកធ្វើវីដេអូទៀតចឹង ខ្លាំងអូអត់បានទេយើងផឹកប្រហែល500ម៉ែត្រអីក៏ស៊ូម អ่า ឃើញយើងឃើញច្បាស់តែងហើយបាញ់ចូលការ៉ូជេរក្បាលមេព្រាត អ่า អូខ្ញុំពិបាកដល់ហើយ ឥឡូវផឹកតែតាមមេនៅហ្នឹងផឹកហើយអាចទៅវិញ បាទខ្ញុំចេះតែឆ្ងល់ពេលចិនមេអីអង្គុយផឹកនៅ office លង្កក់ក្ដៅពេលកម្មករផឹកនៅម៉ាស៊ីនហ្នឹងភ្នែកកញ្ចឹងកហើយមានសម្ពាធទៀតខ្ញុំវះខ្លាំងណា ទៅមិនឆ្ងល់ទេតំណាក់ខុសគ្នាទៅហូបទៅផឹកកាហ្វេហ្នឹងហើយជប់កុំឲ្យមានសម្ពាធទៀត អានេះខ្ញុំពណ៌អីគេអាហ្នឹង អូនេះចែឆុងពណ៌នេះពណ៌ហ្នឹងអត់មានស្ករទេ អត់ជាតិស្ករចាពណ៌នោះ ពណ៌នេះមាន មានជាតិស្ករ ស្ករ ចាកាហ្វេហ្គោលិចដូចគ្នាហ្នឹងមិនមានពួយស្ករមិនស្ ចា ករ មានពីរប្រភេទចឹងណាអូនមានស្ករមានអត់ស្ករនិងមានស្ករ ពេលហូបទៅអស់សម្ពាធអត់ ផឹកទៅមានអារម្មណ៍ស្រស់ស្រាយអត់សម្ពាធមានកម្លាំងធ្វើការយល់ទេហើយពេលយើងផឹកទៅ អត់ឈិញធងអត់អីទេយល់ទេអ្នកអត់ចេះផឹកកាហ្វេក៏ផឹកបានដែរ ចុះខ្ញុំអត់ចេះផឹកកាហ្វេហ្នឹងខ្ញុំផឹកបានទេ អត់ទេផឹកបានហ្នឹងហើយផឹកទៅឆ្ងាញ់មានអារម្មណ៍ស្រស់ស្រាយធ្វើការយល់ទេ ខ្ញុំចង់តែនេះខ្ញុំចង់តែដឹងថាមិនបានចេះផឹកបានមិនបានមេហើយកូនចៅមនុស្សដូចគ្នាឃ្លានដូចគ្នា អើហ្នឹង ខ្ញុំចង់ស្នើ ស្នាចាំស្នាមែន ប្រាប់ឲ្យនេះទៅចិនហើយនឹងមេស៊ុបអីវិធានអីឲ្យហូបអីផឹកអីបានដូចគ្នាទៅកុំប្រឹតបតឹងខ្លាំងពេក ហ្នឹងហើយ ឲ្យហូបអីផឹកអីបានដូចគ្នាទៅកុំប្រឹតបតឹងខ្លាំងពេក ហ្នឹងហើយ។